សួស្តីអ្នកនរគ្នាចឹងនៅក្នុងវីដេអូនេះខ្ញុំនឹងធ្វើការបង្ហាញអ្នកនរគ្នាពីរបៀបធ្វើការ download កម្មវិធី VVapp Session Pro ជំនាន់ទី17ដោយ free ចឹងវាងាយស្រួលសម្រាប់បងប្អូនដែលគាត់រៀនផ្នែក IT តែគាត់ចង់ testing ឬក៏ធ្វើ lab អីផ្សេងៗដោយមិនចាំបាច់ត្រូវចំណាយលុយទៅទិញ license VMware ទេចឹងដើម្បីចូលទៅ download បានអ្នកនាងត្រូវធ្វើការចូលទៅក្នុង website របស់ Broadcom តាមរយៈ link access.broadcom.com ឬក៏តាមរយៈ link នៅក្នុង description ដែលខ្ញុំដាក់នៅខាងក្រោមណាអញ្ចឹងតមកអ្នកនាងត្រូវធ្វើការបង្កើត account ប៉ុន្តែបើសិនជាអ្នកនាងមានហើយអ្នកនាងមិនចាំបាច់ត្រូវការបង្កើតទេគាត់ធ្វើការ sign in account នឹងយកតែម្ដងអញ្ចឹងដោយសារខ្ញុំមានករណីហើយអញ្ចឹងខ្ញុំចុច sign in បន្ទាប់ពីយើងចុចចូលទៅដល់ខាងក្នុងដែលជា web portal របស់ Broadcom អ្នកនឹងឃើញ software របស់ VMware Workstation នេះអញ្ចឹងនៅក្នុងហ្នឹងវាមាន version របស់វាសម្រាប់ទៅតាម OS ណាដូចជាសម្រាប់ Windows សម្រាប់ Linux ហើយវាមាន version របស់វាទៀតមាន 26x1 25x2 និង version 17អញ្ចឹងសម្រាប់ខ្ញុំយក version 17ហើយសម្រាប់ Windows អញ្ចឹងយើងចុចយកលើហ្នឹងមកអញ្ចឹងវានឹងមាន version ទូចរបស់វាទៀតអញ្ចឹងសម្រាប់ខ្ញុំគឺយក version ចុងក្រោយដែលវាអាច support ទៅលើ OS ដែលវា version ចុងក្រោយដូចគ្នាអញ្ចឹងយក version ចុងក្រោយមកខ្ញុំចុចយកពាក្យ download អញ្ចឹងយើងចុចយកពាក្យ download អញ្ចឹងយើងត្រូវធ្វើការរងចាំរហូតដល់វា download ចប់តោះមកយើងធ្វើការ install វាទាំងអស់គ្នាអូខេអញ្ចឹងនៅពេលដែលយើង download ចប់ហើយយើង right click លើវាមកចុចពាក្យ yes នេះគឺ UI VMware Workstation Pro ជំនាន់ទី17មើលទៅវាស្អាតជាង version ពីមុនមកហើយឃើញថា version 17នេះវា support ទៅដល់ Windows 11 version 26x1 ដែរអញ្ចឹងនៅពេលដែលអ្នកនាងធ្វើការ install វាទាមទារឲ្យយើងធ្វើការ restart physical របស់យើងដោយសារវាទៅការ enable feature អីមួយចំនួនអញ្ចឹងទៅអញ្ចឹងយើងអាច click យកពាក្យ yes អញ្ចឹងបន្ទាប់ពីយើងធ្វើការ restart កុំព្យូទ័រយើងរួចមកយើងចូលទៅ install VMware Workstation របស់យើងសារថ្មី click យកពាក្យ yes អូខេអញ្ចឹងវាលែង load error ដូចមុនទៀតហើយអញ្ចឹងបន្ទាប់មកយើងយកពាក្យ next ជាពាក្យ agree next អញ្ចឹងយើងចង់បង្ហាញ shortcut វានៅលើ desktopអូខេឥឡូវហ្នឹងយើងធ្វើការ install complete ហើយចុចយកពាក្យ finish អូខេអញ្ចឹងបន្ទាប់ពីយើងធ្វើការ install complete ហើយយើងអាចធ្វើការ create virtual machine ឬក៏បើសិនយើងមាន file យើងអាច open file ហ្នឹងឬក៏យើងអាច connect ទៅកាន់ server យើងផ្សេងទៀតក៏បានដែរអញ្ចឹងវាមានទម្រង់បែបហ្នឹងអញ្ចឹងអរគុណអ្នកនាងសម្រាប់ការតាមដានមើលវីដេអូនេះ